សិក្សាអំពី Save as Photoshop PSD និងជារូបភាព Picture JPG Save as PSD មកសម្រាប់កម្មវិធី Photoshop គឺជាការថតរូបមាន Extension ជា PSD ហើយអាចកែប្រែបាននៅពេលក្រោយទៀតគឺសម្ដៅលើរូបភាពដែលអ្នក Design មិនទាន់ចប់សព្វគ្រប់ជាពិសេសគឺវាបន្សល់ទុកនៅ font layer style ដែលអាចកែប្រែបានលើក្រោយទៀតដូចនេះរូបភាព PSD បើកបាននៅពេលមានកម្មវិធី Photoshop វិញពន្យល់ជីវៈ PSD មកពីពាក្យថា Photoshop អញ្ចឹងរបៀបប្រើទីមួយគឺយើងចុចលើ file រួចយកពាក្យ save as បន្ទាប់មកទៀតគឺយើងជ្រើសរើសបាទ format វាយកជា Photoshop PSD នេះបន្ទាប់មកទៀតគឺយើងវាឈ្មោះចូលហើយនឹងរើសទីតាំងឯកសារបន្ទាប់មកទៀតគឺយើងចុច save តែម្ដងតោះអញ្ចឹងយើងមើលវាប្រើប្រាស់បាទអញ្ចឹងឧទាហរណ៍ទី1គឺយើងចុចលើពាក្យ file ទី2ចុចពាក្យ new បាទទី3គឺយើងបាទរើសតង់និយមពាក្យថា default photoshop size បន្ទាប់មកទៀតចុច ok អញ្ចឹងយើងមានឯកសារប៉ុណ្្នេះស្រាប់តែយើងយកបាទឧបករណ៍នេះ rectangular បាទ mark view tool ខ្លិចលើនឹងមក open នេះមកបន្ទាប់មកទៀតគឺយើងខ្លិចលើឧបករណ៍នេះរួចយកពាក្យថាបាទ pen bucket tool ហើយយើងដូរពណ៌មកវាចង់មកពណ៌ផ្កាឈូករួចចុច ok រួចចាក់ចូលដូចគ្នាដែរយើងคลิกលើនេះមកគូត្រង់នេះទៀតហើយដូរពណ៌មកតែបាទរួចសិលិចមកយកឧទាហរណ៍ពណ៌លឿងរួចចុច ok ហើយចាក់ចូលបាទឧទាហរណ៍យើងចាក់តែប៉ុណ្្នឹងចុះបន្តមកទៀតគឺយើងចុចទៅលើពាក្យថាបាទ file រួចយកពាក្យថាបាទ save asបាទបន្តមកទៀតគឺយើងបាទរើសអ្នកត្រង់ format នេះគឺយកពាក្យថា Photoshop PSD បន្តមកទៀតគឺយើងវាឈ្មោះចូលឧទាហរណ៍ថាបាទ test បាទ save បន្តមកទៀតរើសទីតាំងឧទាហរណ៍រើសយក desktop ចុះបន្តមកទៀតគឺយើងបាទចុច save តែម្ដងអញ្ចឹងយើងមកមើលក្នុង desktop យើងនេះមកបាទអញ្ចឹងគឺយើងមាន file មួយហើយនេះជា PSD គឺជា file Photoshopតោះអញ្ចឹងយើងមើលតទៀត save as បាទ jpg មានន័យថា jpeg គឺជាការថតទុករូបភាពដែលបំលែងទៅជារូបភាពมันអាចកែបានរូបភាពងាប់ឬរូបភាពសម្រាប់ដែលมันអាចកែបានដូចជា layer font ហើយនិង style ហើយរូបភាពនេះអ្នកអាចបើកបានដោយមិនចាំបាច់មានកម្មវិធី photoshop ដែលរូបភាពប្រភេទនេះគេនិយមប្រើប្រាស់ណាស់ព្រោះយើងអាចបើកបានជាមួយនឹងប្រភេទគ្រឿងអេឡិចត្រូនិកម៉ាស៊ីនផ្សេងទៀតដូចជាបាទទូរស័ព្ទដូចជាបាទទូរទស្សន៍ iPod iPad និងកាមេរ៉ាជាដើមអញ្ចឹងរបៀប save ដូចគ្នាដែរទី1គឺយើងចុចទៅលើ file ទី2យកពាក្យថា save as ទី3គឺយើងជ្រើសរើស format វាមកទៅជា JPEG JPG បន្តមកទៀតគឺយើងវាឈ្មោះចូលរួចយើងជ្រើសរើសទីតាំងរួចចុច save តែម្ដងតោះអញ្ចឹងដើម្បី save វាបានទី1ចុចលើពាក្យ file ទី2យកពាក្យថា save as ទី3គឺយើងជ្រើសរើសអានេះ format នេះយកពាក្យថាមាន jpg នេះបន្ទាប់មកទៀតយើងវាយមកឧទាហរណ៍ថាបាទតែបាទ save បាទ1រួចចុច save មកបាទរួចអានេះគឺត្រង់ចំណុចនេះគឺយើង quality គឺយើងយកបាទឲ្យធំមកវាកាន់តែច្បាស់អញ្ចឹងបើយើងយកធម្មតាអីឡូវាខ្សោយវានៅ3ចឹងភាគច្រើនយកច្បាស់ច្បាស់មករួចអូខេអញ្ចឹងយើងមកមើល desktop យើងបាទអញ្ចឹងឃើញមានរូបភាព1រូបភាព2អញ្ចឹងរូបភាពនេះឯងគឺ file ដែរ jpeg ដែលជា file ងាប់ឬ file ដែលសម្រាប់ហ្នឹងយើងមិនអាចកែបានទៀតទេតែបើ file មួយទៀតនេះតែ save នេះគឺខុសគ្នានេះបើកទៅវារត់ចូល Photoshop វិញតែម្ដ